การเลือกล้างนั่นคือเขาទី2បាត់ឈ្មោះអ្នកបោះឆ្នោត1លាន2សែនប៉ុន្តែថ្មីនេះនៅខែតុលានេះនៅឆ្នាំ2013ការឲ្យទៅចុះឈ្មោះសារជាថ្មីវិញបានចំនួនប្រហែលជា20,000នាក់ទេហើយ20,000នាក់នេះគឺសុទ្ធតែយុវជនទើបគ្រប់អាយុ18ឆ្នាំទៅចុះឈ្មោះដូច្នេះតើបាត់ឈ្មោះ1លាន2សែនហ្នឹងអ្នកនឹងទៅណាមិនពេលហ្នឹងមិនមកចុះឈ្មោះឲ្យគ្រប់1លាន2សែនមកដូច្នេះគឺជាការមួយមិនពិតការបោកប្រាស់ការនិយាយបំផ្លើសដែលមិនអាចទទួលយកបានទី3អត់តម្លាភាពពេលបោះឆ្នោតគ្រប់ការិយាល័យមានតំណាងគណៈបកនយោបាយទាំងអស់នៅប្រចាំហើយថែមទាំងសញ្ញេគ្រប់គ្នាទាំងអស់ទៅទទួលស្គាល់លើกระดาษហ្នឹងដល់ពេលរាប់មកឃើញអញ្ចឹងទៀត3ចំណុចដែលខ្ញុំចង់លើកគ្រាន់បញ្ជាក់ជូនរដ្ឋវិគីទាំងអស់ឲ្យយល់ច្បាស់ពីការងារហ្នឹងបញ្ចង់ឲ្យមានបុគ្គលមួយចំនួនគាត់ចេះតែដើរបំភ្លឺបំភ្លៃការពិតកម្ពុជាសូមអ្វីសូមឲ្យតែរដ្ឋាភិបាលយើងសូមឲ្យតែមានយុត្តិធម៌ឲ្យតែត្រឹមត្រូវទៅនៅក្នុងរឿងហ្នឹងបានហើយយើងអត់មានចង់ថាពលិសឬមួយក៏ស្អីទេអានេះគ្រាន់សូមបញ្ជាក់អង្គប្រជុំនេះឱកាសនេះការងារទី2ខ្ញុំចង់បញ្ជាក់ពីច្បាប់ប្រឆាំងធ្វើពុករលួយជាការត្រឹមត្រូវច្បាប់ប្រឆាំងធ្វើពុករលួយយើងបានអនុម័តនៅឆ្នាំ2010ដោយស្របតាមគោលការណ៍អនុសញ្ញារបស់អង្គការសហជីវជាតិឆ្នាំ2013ក្នុងនោះក៏យើងមានចែងពីបទល្មើសដែរដែលជាប់គុកពី7ថ្ងៃដល់15ឆ្នាំហើយច្បាប់ប្រឆាំងធ្វើពុករលួយនេះបានបង្កើតឡើងដោយមានការកំណត់ច្បាស់លាស់គឺមួយក្រុមប្រឹក្សាពិបាលដែលជាកំណត់យុទ្ធសាស្ត្រនិងទិសដៅទី2អង្គភាពដែលជាអ្នកប្រតិបត្តិនៅឆ្នាំ2010ដល់2012យើងបានចោះអប់រំផ្សព្វផ្សាយទៅដល់គ្រប់ស្ថាប័នពាក់ព័ន្ធនិងមហាជនទូទៅឆ្នាំ2013នេះយើងបានប្រតិបត្តិដោយចាប់បុគ្គលដែលហ៊ានប្រព្រឹត្តបទល្មើសយកមកដាក់ពន្ធនាគារឲ្យតុលាការចាត់ការតាមនីតិវិធីហើយយើងធ្វើការងារបានច្រើនណាស់ទន្ទឹមនេះក៏យើងកំណត់សេវាដើម្បីឲ្យតាមបណ្ដាស្ថាប័នក្រសួងនីមួយយកឲ្យបានត្រឹមត្រូវហើយពិសេសអាជ្ញាធរដែនដីកំណត់ឲ្យបានច្បាស់ដើម្បីបម្រើប្រជាពលរដ្ឋកុំឲ្យមានការអំពើប្រព្រឹត្តអំពើពុករលួយនាំផលវិបាកដល់ប្រជាពលរដ្ឋនេះខ្ញុំសូមសង្ខេបទី3បញ្ហាសាលាដីខ្មែរក្រហមរដ្ឋាភិបាលគោរពតាមនីតិវិធីរបស់តុលាការខ្មែរក្រហមបានដីគោរពទៅតាមច្បាប់ស្តីពីការបង្កើតតុលាការខ្មែរក្រហមកិច្ចព្រមព្រៀងរវាងរដ្ឋាភិបាលនិងអង្គការសហប្រជាជាតិវិធានផ្ទៃក្នុងរបស់តុលាការនិងទី4អង្គបរិយាជំនុំជម្រះរបស់សាលាក្តីខ្មែរក្រហមរាជរដ្ឋាភិបាលកម្ពុជាមិនដែលលូកដៃចូលទៅក្នុងផ្ទៃក្នុងរបស់តុលាការខ្មែរក្រហមទេហើយជាពិសេសបញ្ហាអំពើមានលើកឡើងពីអំពើពុករលួយនៅក្នុងស្ថាប័ននេះយើងមានតំណាងពីស្ថាប័នអគ្គសាវនកម្មជាអ្នកមកត្រួតពិនិត្យដោយផ្ទាល់ហើយថ្មីនេះនៅសប្តាហ៍នេះអាយដាមអគ្គលេខាធិការរងអង្គការសហជីវជាតិនឹងចុះទៅបំពេញពាក្យនកិច្ចកម្ពុជាដើម្បីពិភាក្សាផ្លាស់ប្ដូរយោបល់ជាមួយថ្នាក់ដឹកនាំរបស់ស្ថាប័នតុលាការខ្មែរក្រហមហើយយើងថាប្រហែលយើងអាចសម្រេចជាផ្លែផ្កាចំពោះថវិកាសាលាក្តីខ្មែរក្រហមនេះខ្ញុំសូមជម្រាបអង្គប្រជុំទាំងមូលគឺនៅឆ្នាំ2013យើងបានរដ្ឋាភិបាលបានផ្ដល់ថវិកាចំនួន 1.7 លានសម្រាប់សេវាទឹកភ្លើងនិងដឹកជូនផ្សេងហើយនិងការប្រើប្រាស់ផ្សេងរបស់តុលាការខ្មែរក្រហមទន្ទឹមនេះរាជរដ្ឋាភិបាលបានបន្ថែមចំនួន1លាន8សែនដុល្លារទៀតសម្រាប់ប្រាក់បៀវត្សបុគ្គលិកកម្ពុជាមកដល់ឆ្នាំ2014នេះរដ្ឋាភិបាលបានផ្ដល់ថវិកាចំនួន1លាន8សែនដុល្លារសម្រាប់សេវាបានដែលថាមានទឹកភ្លើងដឹកជូននៅក្នុងហ្នឹងហើយថ្មីនេះក៏អនុម័តសម្រាប់ផ្ដល់ជូន1លាន4សែនដុល្លារសម្រាប់បន្ថែមសម្រាប់ថវិកាដល់បុគ្គលិករបស់សាលាក្តីខ្មែរក្រហមផ្នែកកម្ពុជាដែរហើយខាងអន្តរជាតិនិងអង្គការសហជីវជាតិអ្នកចេញអានេះខំសូមជម្រាបជូនអង្គប្រជុំពីករណីទី3ហ្នឹងហើយករណីទី4ចុងក្រោយបាននិយាយថានៅលើការងារដីធ្លីខ្ញុំសូមជម្រាបប្រាប់ថានៅកម្ពុជា
យើងមានសំខាន់ជាងគេសម្រាប់ដោះស្រាយដីធ្លីនឹងយើងមានច្បាប់ភូមិបាលមួយជាគោលទន្ទឹមនេះមានច្បាប់តូចទៀតដោយច្បាប់អាសានិកដូចជាចរាចរណ៍ណែនាំរបស់រដ្ឋាភិបាលឲ្យបទដ្ឋានកតយុត្តផ្សេងដើម្បីធ្វើម៉េចការពារភាពស្របច្បាប់របស់ប្រជាពលរដ្ឋលើកម្មសិទ្ធិដីធ្លីរបស់គាត់ទន្ទឹមនឹងយើងមានបទដ្ឋានកតយុត្តយើងមានយន្តការសម្រាប់អនុវត្តយន្តការរាជរដ្ឋាភិបាលបានរៀបចំឲ្យមានតាំងពីអាជ្ញាធរដោះស្រាយវិវាទដីធ្លីថ្នាក់ដឹកនាំកពូលរហូតក្រសួងរហូតមកដល់ខេត្តរាជធានីស្រុកខណ្ឌដើម្បីធ្វើការដោះស្រាយវិវាទដីធ្លីសម្រាប់ចំនួនជាប្រជាពលរដ្ឋបើសិនជាដីទំនាស់នោះវាគ្មានបានកម្មសិទ្ធិនោះជាសមត្ថកិច្ចរបស់អាជ្ញាធរដែលខ្ញុំរៀបរាប់អំបញ្ញមិញនេះប៉ុន្តែបើដីធ្លីនេះវាមានប្លង់កម្មសិទ្ធិគឺស្ថាប័នតុលាការគាត់ជាអ្នកដោះស្រាយជាអ្នកសម្រេចតើរបស់អ្នកណារបស់បុគ្គលណាឬរបស់អ្នកណានៅលើតុលាការបើមានបកប្លង់កម្មសិទ្ធិចំពោះបញ្ហាមួយចំនួនកើតឡើងកន្លងមកវាមានបញ្ហាពាក់ព័ន្ធទៅនឹងទៅនៅដីលើដីរបស់រដ្ឋដីរបស់ឯកជនតើយើងធ្វើម៉េចរដ្ឋាភិបាលមានគោលការណ៍2បើសិនជាបុគ្គលនឹងរស់នៅលើដីរបស់រដ្ឋបានដីថាទី1យើងមានគោលការណ៍ឲ្យអភិវឌ្ឍនៅកន្លែងបានដីដែលយើងទុកមួយផ្នែកសាងសង់ឲ្យចែកជូនគាត់ប៉ុន្តែមានគោលការណ៍មួយទៀតបានដីថាយើងនឹងដោះស្រាយគោលនយោបាយគាត់ឲ្យដីផ្សេងពីកន្លែងហ្នឹងហើយមានថវិកាហើយនឹងរៀបចំហេដ្ឋារចនាសម្ព័ន្ធជូនគាត់បើប៉ះលើដីឯកជនយើងដោះស្រាយជាមួយខាងឯកជនឲ្យធ្វើការសម្របសម្រួលតើយើងអាចដោះមកផ្នែកណាឬមួយក៏ហៅដីកន្លែងណាជូនគាត់អានេះជាគោលការណ៍របស់រដ្ឋាភិបាលមានការពិបាកខ្ញុំធ្វើការនៅកន្លែងហ្នឹងគឺមានការពិបាកជួនកាលដំបងមនុស្សនៅក្នុងដីហ្នឹងថា500នាក់ចុះពេលរៀបចំការចុះវាស់វាយមនុស្សហ្នឹងឡើង1000នាក់មិនដឹងមកពីណាទេដល់ពេលដល់ថ្ងៃចំចប់ឡើង1500ចឹងហើយបានទៀមទាឲ្យមានសហគមន៍អ្នកក្រីក្រហ្នឹងឲ្យបង្កើតឡើងឲ្យមានទិន្នន័យច្បាស់លាស់តើអ្នកណានៅពិតប្រាកដអ្នកណាបន្លំអ្នកណាដើម្បីផលប្រយោជន៍ក្នុងនឹងព្រោះកម្ពុជាជួនកាលគាត់ថាមកនៅមកមានតែខាតអីឈ្នះបានដីចាញ់បានលុយគោលនយោបាយរបស់គាត់ចឹងនឹងហើយជាបញ្ហាពិបាកអានេះខ្ញុំសូមជម្រាបពីជាតិពិតប៉ុនយើងខំនឹងដោះស្រាយរដ្ឋាភិបាលខិតខំហើយដីទាំងអស់នេះជាដីរបស់រដ្ឋដីរបស់ឯកជនរបស់គេដូច្នេះមិនមែនត្រូវការទៅទិញនៅតាមទីផ្សារទេគឺដោះស្រាយតាមគោលនយោបាយប្រទេសនៅលើណាក៏គាត់ដោះស្រាយតាមចឹងបើដោះស្រាយតាមទីផ្សារលុះតាតែដីនឹងជាដីរបស់គាត់ជាដីឯកជនរបស់គាត់អានេះខ្ញុំសូមជម្រាបអង្គប្រជុំប៉ុណ្ណឹងដោយសង្ខេបហើយក្នុងឱកាសនេះអ្វីដែលខ្ញុំបានស្ដាប់នៅអនុសាសន៍ដ៏ល្អពីរដ្ឋជាសមាជិកទាំងអស់ខ្ញុំនឹងខិតខំយកអនុសាសន៍ទាំងអស់នេះដើម្បីបញ្ចូលទៅក្នុងផែនការសកម្មភាពជាតិមួយស្ដីពីសិទ្ធិមនុស្សឲ្យមានផែនការតើអ្វីដែលជាអតិភិបដែលអនុសាសន៍ឯកឧត្តមលោកជំទាវផ្ដល់មកនឹងអ្វីជាអតិភិបខ្ញុំនឹងដាក់មុនអ្វីដែលមិនអតិភិបខ្ញុំដាក់ជាមធ្យមអ្វីដែលជាបន្តវែងទៀតខ្ញុំនឹងបន្តទៅតាមពេលវេលានៅក្នុងផែនការសកម្មភាពជាតិរបស់ខ្ញុំហើយខ្ញុំសូមសន្យានឹងអង្គវិធីទាំងមូលជាពិសេសសមាជិកនៃរដ្ឋវិគីទាំងអស់យើងនឹងខិតខំធ្វើយ៉ាងណាឲ្យសិទ្ធិមនុស្សនៅប្រទេសកម្ពុជាមានការវិវត្តទៅតាមអ្វីដែលអស់លោកជំទាវទាំងអស់បានយកចិត្តទុកដាក់ចំពោះកម្ពុជាយើងខ្ញុំហើយយើងខ្ញុំនឹងខិតខំបន្តទៀតទោះបីមានការលំបាកមានឧបសគ្គទោះបីប្រទេសកម្ពុជាយើងទំនឹងរួចផុតពីសង្គ្រាមណាក៏យើងខិតខំធ្វើម៉េចឲ្យជំនះនៅគ្រប់ភារកិច្ចហើយជាពិសេសឲ្យតាមសំបំណងរបស់ឯកឧត្តមលោកជំទាវដែលផ្ដល់អនុសាសន៍ហើយជាពិសេសក៏សូមអរគុណដល់ជាជ្រៅដល់ឯកឧត្តមប្រធានអង្គប្រជុំព្រមទាំងដៃគូទាំងអស់ហើយជាពិសេសសមាជិកទាំងអស់ខ្ញុំសូមជូនពរទៅម៉េចឲ្យទាំងអស់គ្នាជោគជ័យក្នុងជីវិតហើយដើម្បីចូលរួមនឹងផ្ដល់អនុសាសន៍ដល់កម្ពុជាជាបន្តទៀតដើម្បីជាបទពិសោធន៍ក៏ជាការអនុវត្តដល់ប្រទេសកម្ពុជាខ្ញុំសូមអរគុណI thank His Excellency and his delegation